ប្រយ័ត្នប្រយែងក្រែងវាធ្លោយនឹងជាតែប្រយ័ត្នស្ដាយក្រោយព្រោះមិនដឹងប៉ុន្តែប្រពន្ធប៉ាគូស្ដាប់គេប្រាប់ជូនដំណឹងឲ្យដឹងអំពីរឿងគ្រុំឈាមឆ្នាំនេះជាឆ្នាំដែលជីវ័នប្រកាសថាជាឆ្នាំគ្រុំធំគ្រុំឈាមវាលុកតាមស្រុកភូមិ ដូចនេះគួចាំរឿងអ្នកងារជីកកប់វត្ថុដែលដក់ទឹកដេកថ្ងៃជប់ព្រឹកនឹកមុខខ្លាដាក់មុងការពារបុតស្មួនគ្នាសំអាតកំទេចជុំរោគមុខ